នៅឆ្នាំ1983 Branson បានពង្រីកគេឈ្មោះ Virgin របស់គាត់ទៅជាក្រុមហ៊ុនផ្សេងៗជាង50ដោយរួមបញ្ចូលអ្វីៗគ្រប់យ៉ាងតាំងពីសន្តាគារផលិតខ្សែភាពយន្តរហូតដល់ម៉ាស៊ីនសម្អាតប្រាក់ចំណូលប្រចាំឆ្នាំបានកើនជាង $17,000,000តែគាត់នៅតែមិនពេញចិត្តនៅក្នុងឆ្នាំ1984គាត់បានឈានជើងចូលឧស្សាហកម្មយន្តហោះដោយបង្កើតក្រុមហ៊ុនយន្តហោះ Virgin Atlantic Airways ក្រុមហ៊ុននេះបានជួបការលំបាកខ្លាំងក្នុងការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុននាំមុខគេ British Airways ដែលបានធ្វើឲ្យ Branson មានការប្រឈមនឹងហានិភ័យខ្ពស់បំផុតក្នុងជីវិតអាជីវកម្មរបស់គាត់នៅទសវត្សរ៍ឆ្នាំ1990គឺជាទសវត្សរ៍ដែលបានបង្ហាញថា Branson មានការជួបបញ្ហាលំបាកបំផុតក្នុងការដោះស្រាយបញ្ហាអាជីវកម្មយន្តហោះរបស់គាត់តម្លៃប្រេងយន្តហោះឡើងថ្លៃការគំរាមកំហែងរបស់ភវរជនបានធ្វើឲ្យមនុស្សភ័យខ្លាចមិនហ៊ានជិះយន្តហោះនឹងក្រុមហ៊ុន British Airways បានព្យាយាមជាសម្ងាត់ដើម្បីកម្ចាត់គាត់ចេញពីពិភពអាជីវកម្មនៅឆ្នាំ1992 Branson គ្មានជម្រើសអ្វីផ្សេងក៏បានលក់ក្រុមហ៊ុន Virgin Records ដែលជាទីស្រឡាញ់របស់គាត់ឲ្យថន EMI ក្នុងតម្លៃ$1,000,000ដោយសារបានប្រាក់នោះគាត់ក៏បានទិញភាគហ៊ុនក្រុមហ៊ុនយន្តហោះទាំងមូលពីធនាគារនិងបានធ្វើឲ្យ Virgin Atlantic Airways ក្លាយជាក្រុមហ៊ុនធំលំដាប់ទី2នៅចក្រភពអង់គ្លេសតែទោះជាយ៉ាងណាក៏ដោយការលក់ក្រុមហ៊ុន Virgin Records គឺជាមហន្តរាយដ៏ធំមួយសម្រាប់ជីវិត Branson តាំងពីពេលនោះមក Branson បានជ្រើសរើសយកយុទ្ធសាស្ត្រ Brand Winter Capital មានន័យថាការវិនិយោគទៅលើម៉ាកយីហោដែលគាត់បានចុះបញ្ជីពាណិជ្ជកម្មនិងមានកេរ្តិ៍ឈ្មោះដ៏មានឥទ្ធិពលគឺ Virgin នឹងបានទាញយកអត្ថប្រយោជន៍ពីអាជីវកម្មផ្សេងៗជាច្រើននៅឆ្នាំ2006 Branson បានកាន់កាប់ក្រុមហ៊ុនជាង250និងបន្តវិនិយោគបន្ថែមលើក្រុមហ៊ុនទេសចរអវកាសថែមទៀតផងដោយសារមហិច្ឆតានិងភាពមឹងមាត់របស់ Branson នៅឆ្នាំ2018នេះគាត់មានក្រុមហ៊ុនជាង400នៅក្នុងដៃមានបុគ្គលិកជាង60,000នាក់និងគ្របដណ្ដប់ជាង50ប្រទេស Virgin បានក្លាយជាក្រុមហ៊ុនពហុវិស័យតាំងពីទេសចររហូតដល់ទូរស័ព្ទពីសុខភាពរហូតដល់ធនាគារពីតន្ត្រីរហូតទៅដល់ភាពយន្តពីយន្តហោះរហូតដល់បាឡុងហោះពីអាជីវកម្មនៅលើផែនដីរហូតដល់លើអវកាសបច្ចុប្បន្នBranson គឺជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលមានឥទ្ធិពលបំផុតទាំង10របស់ពិភពលោកហើយគាត់ក៏ជាមនុស្សម្នាក់ក្នុងចំណោមមនុស្សដែលជោគជ័យបំផុតនិងគេនិយាយច្រើនបំផុតនៅក្នុងលោកទី1ធ្វើជាអ្នកដឹកនាំដ៏ល្អម្នាក់មានបុគ្គលិកលក្ខណៈជាអ្នកចេះយកចិត្តទុកដាក់ចំពោះមនុស្សគឺជារឿងសំខាន់ណាស់ដើម្បីក្លាយជាអ្នកដឹកនាំនិងទាញយកភាពល្អអស្ចារ្យពីមនុស្ស Branson បាននិយាយថាអ្នកនឹងមិនអាចក្លាយជាអ្នកដឹកនាំល្អទេប្រសិនបើអ្នកមិនចូលចិត្តមនុស្សជារឿយៗ Branson ត្រូវបានគេរិះគន់ពីរបៀបគ្រប់គ្រងរបស់គាត់ថាខ្វះច្បាប់ទម្លាប់គាត់គ្មានការប្រជុំទៀងទាត់គ្មានការិយាល័យកណ្ដាលនិងមិនចេះប្រើកុំព្យូទ័រតែទោះជាយ៉ាងណាគាត់មានក្រុមហ៊ុនជាង400នៅក្នុងដៃគឺពិតជាចាំបាច់ណាស់តែគាត់មានភាពជាអ្នកដឹកនាំល្អដើម្បីធ្វើឲ្យប្រកាសថាក្រុមហ៊ុនរបស់គាត់ទាំងអស់នៅមានជីវិតគោលការណ៍រួមនៃភាពជាអ្នកដឹកនាំរបស់ Branson គឺប្រព្រឹត្តចំពោះអ្នកដទៃដោយគោរពដែលដុសខាត់ពួកគេឲ្យកាន់តែមុតស្រួចក្នុងការធ្វើអ្វីមួយគាត់បានឲ្យតម្លៃលើសារៈសំខាន់នៃជំនាញគ្រប់គ្រងពេលវេលាហើយគាត់បាននិយាយថាខ្ញុំចំណាយពេល1/3ដើម្បីដោះស្រាយបញ្ហានិង1/3ដើម្បីធ្វើគម្រោងថ្មីថ្មីទាំងការងារអាជីវកម្មទាំងការងារសប្បុរសធម៌ហើយនិង1/3ដើម្បីធ្វើការអភិវឌ្ឍទីផ្សារនៅជាមួយនឹងគ្រួសារនិងសម្រាប់លំហែកាយផ្សេងៗ Branson បានបន្ថែមថាខ្ញុំបង្កើតតែក្រុមហ៊ុនដែលខ្ញុំមានចំណឿ 100%
ហើយវាជាក្រុមហ៊ុនដែលខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើបានល្អអស្ចារ្យជាងគេបន្ទាប់មកខ្ញុំមានឆន្ទៈក្នុងការចំណាយពេលវេលាជជែកអំពីវាធ្វើការអភិវឌ្ឍវានិងធ្វើទីផ្សារវាខ្ញុំមិនចង់ចំណាយពេលធ្វើអ្វីមួយដែលខ្ញុំមិនមានមោទនភាពនឹងវានោះទេ Branson ជួលតែមនុស្សពូកែនិងផ្ដល់ឲ្យពួកគេនៅការវិនិយោគល្អមួយដើម្បីជំរុញលើកទឹកចិត្តពួកគេឲ្យទទួលបានជោគជ័យច្រើនហើយចុងក្រោយគាត់ក៏បានផ្ទេរការងារឲ្យពួកគេតែម្ដងគាត់យល់ថាបើគ្មានក្រុមការងារដ៏រឹងមាំនៅពីក្រោយគឺគាត់មិនអាចមានលទ្ធផលធ្វើឲ្យក្តីសុបិនខ្លាយទៅជាការពិតឡើយគណៈបុគ្គលិករបស់គាត់តែងតែយកចិត្តទុកដាក់ពីការងារអនុវត្តប្រចាំថ្ងៃរបស់ក្រុមហ៊ុនគាត់បានផ្ដោតលើពេលវេលាជាច្រើនដើម្បីប្រើប្រាស់បទពិសោធន៍ធ្វើកិច្ចការងារសាធារណៈនិងជំរុញផ្សព្វផ្សាយផលិតផលរបស់គាត់ផ្នែកមួយនៃភាពជាអ្នកដឹកនាំល្អគឺមានលទ្ធភាពដឹងថាពេលណាត្រូវនៅពីក្រោយក្រុមហ៊ុន Branson បាននិយាយថាប្រសិនបើអ្នកមានសេចក្តីប្រាថ្នាកាន់តែខ្ពស់ក្នុងការកសាងអាជីវកម្មតាំងពីចាប់ផ្ដើមដំបូងអ្នកត្រូវតែយល់អំពីសិល្បៈនៃការផ្ទេរការងារឬផ្ទេរអំណាចគាត់បន្ថែមថាខ្ញុំជាមនុស្សពូកែជួយមនុស្សឲ្យក្លាយជាអ្នកដឹកនាំអាជីវកម្មហើយខ្ញុំមានឆន្ទៈនៅពីក្រោយក្រុមហ៊ុនខ្ញុំត្រូវតែបង្កើតឡើងយ៉ាងដូចនេះហើយវាអាចបន្តដំណើរដោយការមិនចាំបាច់មានខ្ញុំមនុស្សពូកែដែល Branson ត្រូវការគឺជាមនុស្សដែលមានអវ័យពូកែជាងគាត់និងអាចបំពេញចំណុចខ្វះខាតរបស់គាត់គាត់និយាយថាខ្ញុំមិនឲ្យតម្លៃលើបុគ្គលិកលក្ខណៈជាងការអប់រំខ្ញុំមិនត្រូវការមនុស្សដែលមានសញ្ញាបត្រច្រើនទេតែខ្ញុំត្រូវការមនុស្សដែលមានបទពិសោធន៍ទូលំទូលាយនិងមានបុគ្គលិកលក្ខណៈល្អអស្ចារ្យខ្ញុំត្រូវការមនុស្សដែលមានការអភិវឌ្ឍខ្លួនឥតឈប់ឈរមានភាពរឹងមាំចំពោះគ្រប់ស្ថានភាពមានមហិច្ឆតាចំពោះការងារមានឆន្ទៈចំពោះសេវាកម្មនិងមានមោទនភាពចំពោះអ្វីដែលខ្លួនធ្វើជារួម Branson បានឲ្យតម្លៃខ្លាំងទៅលើមនុស្សដែលចេះស្ដាប់ចេះរៀននិងចេះសប្បាយ